ថ្ងៃនេះបានជួបជាមួយគុណចាស់ព្រះអង្គគ្រូសេរីវង្សោ4ជំនឿលោកជាគ្រូអភិធម្មគ្រូបាលីនៅវត្តគុលតឹងឥឡូវអញ្ចឹងខ្ញុំកណាចង់សួរគុណចាស់ពីរឿងពាក្យថាបារមីបារមីវាក្នុងពុទ្ធសាសនាសំដៅទៅលើអីដែរគុណចាស់សម្រាប់នៅក្នុងពុទ្ធសាសនាផ្ទាល់តំណងពាក្យថាបារមីផ្ដោតទៅលើពុទ្ធការកធម៌លោកគ្រូផ្ដោតទៅលើធម៌ដែលឲ្យคลายទៅជាព្រះសម្មាសម្ពុទ្ធនឹងតែម្ដងបើវិញនិយាយក្នុងន័យសាមញ្ញពុទ្ធការកធម៌ហ្នឹងស្អីគេគុណចាស់និយាយតែសម្ញសម្ដៅដល់កុសលធម៌តែម្ដងអូកុសលធម៌ដែលនាំឲ្យបានត្រាស់ជាពុទ្ធកណ្ណាមិនមែនត្រាស់ជាពុទ្ធតែម្យ៉ាងទេកុសលធម៌ដែលឲ្យត្រាស់ជាព្រះបច្ចេកពុទ្ធហ្នឹងក៏ហៅថាបារមីដែរតែគ្រាន់តែបារមីរបស់ព្រះសម្មាសម្ពុទ្ធក៏មានព្រះបច្ចេកពុទ្ធក៏មានព្រះសាវកហ្នឹងក៏មានដូចគ្នាដែរគ្រូកណ្ណាអូបារមីហ្នឹងមានអីខ្លះគុណចាស់បារមីដែលច្រើនយើងរៀនមកគឺបារមីរបស់ព្រះសម្មាសម្ពុទ្ធមានបារមី10ឬក៏ថាបារមី30មើលគឺចាអាចជួសទួបានទេបារមី10ដែលនាំឲ្យបានត្រាស់ជាពុទ្ធណាគណៈបារមី10ទី1គឺទានបារមីទានបារមីហ្នឹងគឺការបរិច្ចាគទានមិនថាបរិច្ចាគរបស់ផ្សេងផ្សេងបរិច្ចាគបុត្រភរិយារហូតដល់លះជីវិតខ្លួនឯងអញ្ចឹងទេណាតកតូននឹងទានទី2តកតូននឹងសីលបារមីសីលបារមីហ្នឹងក៏ជាបារមីមួយដែរលោកគ្រូសិលសិលហើយមួយទៀតតកតននឹងនេខមៈនេខមៈនេខមៈបានដល់ចេញបួសការចេញបួសចាក់កាមកណ្ណាចេញអាចថាចេញបួសជាភិក្ខុសាមណេរឬក៏ចេញបួសជាតបោះក៏បានដែរណាកណ្ណាចេញបួសជាតបោះហ្នឹងក៏បំពេញបារមីដែរកណ្ណាអឺទី4មួយទៀតបញ្ញាបារមីបានន័យថាព្រះអង្គចម្រើនបញ្ញាបញ្ញាកណ្ណាអឺត្រិះរិះពិចារណាឆ្លាតវាងវៃហ៊ានសូត្រប្រកែអញ្ចឹងណាកណ្ណាដូចជាឧបោសថជាដកអញ្ចឹងណាលោកគ្រូមហោសថមហោសថចឹងណាឧបោសថដល់ទី5បារមីទី5បារមីទី5តកតូននឹងវីរិយៈបារមីពេញការព្យាយាមព្យាយាមអញ្ចឹងមានន័យថាពុទ្ធមុននឹងបានត្រាស់ហ្នឹងគឺតស៊ូកណ្ណាតស៊ូព្យាយាមប្រឹងប្រែងខ្លាំងតែម្ដងអញ្ចឹងបើខ្វះការព្យាយាមមិនអាចបានត្រាស់បានទេកណ្ណាហ្នឹងទី6ខន្តីបារមីខន្តីមិនទៅវិញខន្តីពាក្យថាខន្តីនោះសំដៅដល់ការអត់ធន់ការអត់អោនចំពោះកក្តៅតិចចំពោះពាក្យសំដីក្តីចំពោះទង្វើរបស់អ្នកដតីក្តីគឺមានការអត់អោននឹងតែម្ដងមិនខឹងសម្បាអ្នកដតីទេគេណាគ្រូជឺទី7អធិដ្ឋានបារមីទីបរិដ្ឋានអធិដ្ឋានមានន័យថាដូចជាសច្ចៈបារមីសច្ចៈសច្ចៈណាគេណាសច្ចៈបារមីការពោពាក្យពិតនឹងរក្សាពាក្យសច្ចៈឬក៏ដូចថាយើងសន្យាអីយើងធ្វើតាមពាក្យសន្យារបស់យើងកណ្ណាលោកគ្រូសំបីត្រូវបាត់បង់ទ្រព្យសម្បត្តិឬក៏វៈអីវៈជីវិតក៏ត្រូវលះបង់ដែរកណ្ណាលោកគ្រូដល់ទី8ទី8តកតងនឹងអធិដ្ឋានបារមីនេះខ្មែរយើងស្ដាប់ពាក្យអធិដ្ឋានទៅគិតថាអធិដ្ឋានព្រះឯណានៅអធិដ្ឋានក្នុងនៃពុទ្ធសាសនាអីគេគឺអធិដ្ឋាននៅក្នុងទីនេះគឺផ្ដោតទៅលើការតាំងចិត្តការបដិញ្ញាថាយើងនឹងធ្វើហេតុណាមួយឲ្យសម្រេចអញ្ចឹងទៅគឺសូម្បីតែលះបង់ជីវិតនឹងក៏ត្រូវតតស៊ូធ្វើរឿងនឹងឲ្យសម្រេចដែរអញ្ចឹងអធិដ្ឋាននឹងមិនបន់ស្រន់សុំបួងសួងអីទេអត់ផ្ដោតទៅលើរឿងនឹងទេផ្ដោតទៅលើការតាំងចិត្តឲ្យត្រូវធ្វើតាមអ្វីដែលតាំងចិត្តនឹងតែម្ដងអានឹងដូចថាកម្លាំងចិត្តនឹងមិនងាយអស់ទេកើតផងហត់ហត់កាយមែនប៉ុន្តែចិត្តនេះមិនអស់សង្ឃឹមទេមនុស្សបើយើងនិយាយសាមញ្ញហ្នឹងហើយមនុស្សនឹងមិនងាយអស់សង្ឃឹមទេកណ្ណាលោកគ្រូដល់ទី9ទី9តកតងនឹងមេត្តាកណ្ណាមេត្តាបារមីការស្រឡាញ់រាប់អានហ្នឹងឯងលោកគ្រូបើន័យថាចិត្តត្រជាក់អើគុនចាកណ្ណាវាផ្ទុយនឹងអីមេត្តាមេត្តាផ្ទុយនឹងទោសៈការខឹងសម្បាហ្នឹងហ្នឹងហើយអញ្ចឹងពពួកសត្វអន្សំអាភិបត្រជាក់តាមផ្លូវចិត្តនឹងខ្លាំងណាស់ច្រើនណាស់កណ្ណាចម្រើនមកច្រើនតែម្ដងដូចសវណ្ណសាមអីចឹងទៅសូម្បីត្រូវបរិយាជានឹងបាញ់សម្លាប់នឹងហើយអត់ខឹងនឹងទៅទៀតណាលោកគ្រូកណ្ណាណាវារឿងចឹងហើយចុងក្រោយបារមីគេគឺឧបេខាបារមីទី10ពេលមកវិញតែមកវិញឧបេខាហ្នឹងគឺមានសភាពពង្ងើយស្មារតីនៅក្នុងអារម្មណ៍ស្មារតីហ្នឹងគឺសំដៅថាពាក្យសម្ដីដែលគេជេរបន្តិចក្តីក៏ស្មើពាក្យគេសរសើរមកក្តីហ្នឹងក៏ស្មើនៅក្នុងអារម្មណ៍ហ្នឹងមានន័យថាសរសើរគូធម្មតាគេនិន្ទាក៏ធម្មតាដែរកណ្ណាមិនជា
លោតទេកណាអត់លោតតាមពាក្យគេមិនជួអីណាស់ណាទេណាកណាជិះជួដែលគេថាអូបារមីវត្តនេះប្រកែបារមីវត្តនោះប្រកែអាហ្នឹងមិនវិញគាត់ចាស់បារមីអីគេឥឡូវហ្នឹងអឺក្នុងសម័យបច្ចុប្បន្នពាក្យបារមីនោះដូចជានៃសេចក្តីអត់សូវត្រូវធម៌ទេតើលោកគ្រូដូចបារមីផ្សេងពីនៃសេចក្តីបឋមមកបារមីគេផ្ដោតទៅលើអភិនិហាហេតុអស្ចារ្យអីចឹងទៅហៅបារមីចឹងទៅបារមីយាយម៉ៅបារមីអ្នកតាអីអីចឹងទៅអញ្ចឹងមិនអញ្ចឹងបើប្រៀបធៀបពីការយល់ឃើញរបស់មនុស្សយើងរាល់ថ្ងៃចំពោះពាក្យថាបារមីវាខុសពីអត្ថន័យរបស់ពាក្យថាបារមីមែនតើអញ្ចឹងគណៈលោកគ្រូអញ្ចឹងពាក្យថាបារមីមែនតើគុណចាស់សរុបន័យមកវិញថាម៉េចមែនសរុបមកបារមីហ្នឹងគឺសំដៅដល់កុសលធម៌នឹងតែម្ដងលោកគ្រូដែលនាំឲ្យបានឲ្យបានជាព្រះសម្មាសម្ពុទ្ធហ្នឹងហើយឬក៏ថាបានជាសាវកហ្នឹងហើយគណៈអញ្ចឹងបានដល់គុណធម៌សុទ្ធសាធហ្មងអាហ្នឹងគណៈប៉ុន្តែដល់ពេលការយល់ឃើញរាល់ថ្ងៃគាត់នៅលើពាក្យបារមីមួយម៉ាត់គេឲ្យន័យថាបកែកណាភាពអស់ចាយអញ្ចឹងទៅកណាអឺឧថារិតអីអីអញ្ចឹងទៅណាកណាលោកគ្រូហ្នឹងហើយអញ្ចឹងអញ្ចឹងគុណចាបកស្រាយថាម៉េចវាមានអូយវត្តនេះបកែមែនគេដូចថាគេសុំទៅលេខឆ្នោតត្រូវអីអញ្ចឹងឬក៏ចូលទៅអីធ្វើឲ្យអ្នកចូលទៅនឹងភ័យខ្លាចអីអញ្ចឹងណាអាហ្នឹងអាហ្នឹងគុណចាពយល់ថាម៉េចវិញមានបារមីព្រះនៅនឹងសម្រាប់ប្រាប់លេខឆ្នោតអីចឹងទៅឬក៏យ៉ាងម៉េចអាហ្នឹងអឺសម្រាប់ព្រះអង្គមិនមែនមកប្រាប់លេខឆ្នោតអីទេលោកគ្រូហើយចិត្តខ្ញុំពុទ្ធបរិស័ទហ្នឹងបើសិនជាមកវត្តថ្វាយអង្គព្រះអង្គកុំសុំលេខឆ្នោតបងមិនបានមកប្រាប់លេខឆ្នោតទេអឺដែលច្រើនសម័យឥឡូវហ្នឹងគេច្រើនបន់ស្រន់អ្នកតាអីចឹងណាលោកគ្រូក៏ពួកអ្នកតាហ្នឹងក៏ប្រភេទទេវតាដែលមានពិតដែរយទៅមិនបដិសេធទេពុទ្ធានៅក្នុងពធដូចរតនសោតអីលោកគ្រូដែលថាមនុស្សទាំងឡាយតែងបូជាទេវតានាំបលីកម្មពេលថ្ងៃពេលយប់ហ្នឹងទៅសូមទេវតាហ្នឹងកុំភ្លេចរក្សាមនុស្សទាំងអស់ហ្នឹងផងអញ្ចឹងណាលោកគ្រូក្នុងរតនបរិដ្ឋហ្នឹងកណាលោកគ្រូណាហ្នឹងគឺផ្ដោតទៅលើពួកទេវតាដែលនៅក្នុងឋានមនុស្សដូចគ្នាដែលទៀមទាការសែនបន់ស្រន់ពីមនុស្សយើងហ្នឹងអញ្ចឹងទៅចា៎ណាឥឡូវសូមសួរគុណចៅដូចថាគេថាវត្តនេះអូបារមីខ្លាំងឬក៏កន្លែងនេះបារមីខ្លាំងដើមឈើនេះអ្នកតានេះឬអីចឹងអឺក្នុងន័យនេះបារមីនឹងបានអត់អីគុណចៅបារមីទាំង10របស់ព្រះនៅនឹងធ្វើឲ្យកន្លែងនឹងប្រកែឬក៏ជាអមនុស្សជាទេវតាឬក៏ជាខ្មោចព្រាយអីនៅនឹងគុណចៅដែលថាបារមីកន្លែងនឹងប្រកែខ្លាំងអីហ្នឹងអឺក្នុងសម័យបច្ចុប្បន្នហ្នឹងពាក្យថាបារមីប្រកែហ្នឹងគេបដោតទៅលើពួកទេវតាពួកអមនុស្សហ្នឹងទេលោកគ្រូព្រោះថាព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅបាត់ហើយបាត់ហើយអត់មានសេះសល់បារមីខ្លាំងប្រកែអីទេណាអត់មានសល់បារមីអីទេតែបើសិនជាបារមីកើតអំពីខ្លួនយើងនឹងតែម្ដងដែលថាយើងអឺគុណធម៌របស់យើងនឹងតែម្ដងណាលោកគ្រូអានឹងដូចថាព្រះអង្គបរិនិព្វានទៅ2000ជាងឆ្នាំប៉ុន្តែមនុស្សនៅថ្លៃអង្គមកណាហើយថ្លៃអង្គមនឹងដោយសារកំឡុងបនបារមីដែលព្រះអង្គសំមកហ្នឹងកណាបនបារមីដែលព្រះអង្គបំពេញធ្វើឲ្យសម័យកាលបច្ចុប្បន្ននៅតែមនុស្សបូជាព្រះអង្គចា៎ទោះជាព្រះអង្គជនជាតិឥណ្ឌាណានោះក៏ដែរណាកណាលោកគ្រូនៅតែធ្វើរូបឲ្យថ្លៃអង្គមទៀតកណាបារមីខ្លាំងប៉ុណ្ណឹងប៉ុន្តែមិនមែនមានន័យបារមីអីប្រកែអីខ្លាំងអីចឹងទេឲ្យគាត់ចាស់ហែអឺមិនមែនផងលោកគ្រូណាចុះប៉ុន្តែគេមានមែនទេជារុក្ខទេវតាទេវតានឹងដើមឈើឬក៏អមនុស្សអីនឹងគេមានមែនទេបើតាមនៅក្នុងនៃពុទ្ធសាសនាគាត់ចាស់នៅក្នុងពុទ្ធសាសនាពួកទេវតាពួកអមនុស្សនៅតែមានអញ្ចឹងលោកគ្រូមានអញ្ចឹងតែថាទេវតានោះក៏មិនប្រកាសថាល្អដែរយើងនិយាយថាទេវតានឹងល្អល្អអញ្ចឹងណាទេវតាមិនខុសពីមនុស្សទេមនុស្សយើងកើតដោយបុណ្យតែមនុស្សយើងមិនប្រកាសថាល្អទេមានតែមនុស្សទាំងអស់ទេកណាតែសួរថាមនុស្សកើតដោយសារអីកើតដោយសារបុណ្យទេបានជាមនុស្សណោះតែមនុស្សកើតមកហើយមានអាក្រក់មានល្អធម្មតាទេវតាក៏អញ្ចឹងដែរកាលណាទេវតាក៏មានទេវតាអាក្រក់ទេវតាល្អដូចគ្នាដែរទេវតាមេឆាតធិជាទេវតាសមាតធិអញ្ចឹងណាណាលោកគ្រូចឹងណាហើយបើទេវតាសមាតធិទៅក៏គេចេះធ្វើបុណ្យធ្វើទានធ្វើអីចឹងដែរទេវតាចេះធ្វើបុណ្យធ្វើទានដែរលោកចាទេវតា
អត់សូវជាមានឱកាសធ្វើទៀនដូចយើងទេលោកគ្រូអូបបានិយាយទៅឱកាសធ្វើបុណ្យខ្លាំងហ្នឹងគឺសម្រាប់មនុស្សហ្នឹងតែម្ដងទេវតាបើសិនជាប្រាថ្នាកើតជាមនុស្សប្រាថ្នាដោយសារឲ្យខ្លួនឯងមានសទ្ធាបានថ្វាយទៀនហ្នឹងតែម្ដងអូបានធ្វើបុណ្យបន្ថែមទៀតកណ្ណាលោកគ្រូអឺអញ្ចឹងបើមនុស្សមនីធ្វើការបូជាដល់ទេវតាហ្នឹងខុសហ៎ទេវតានៅដើមឈើនៅភ្នំនៅអីអញ្ចឹងខុសឬក៏ត្រូវគុនចាស់អឺឬនឹងអត់ខុសទេលោកគ្រូអត់ខុសដោយសារតែនៅក្នុងបរិយាយជីកដោយច្រើននឹងតទៅនឹងបជាដកកណានៅក្នុងបជាដកនឹងទូអង្គពពុទ្ធិស័តផ្ទាល់ក៏ធ្លាប់កើតជារុក្ខទេវតាដែរតែថាមនុស្សទៅបូជាពពុទ្ធិស័តពពុទ្ធិស័តរាប់អានប្រាប់កំណប់ទ្រពអីចឹងក៏មានដែរចឹងមានដែរមានដូចគ្នាលោកគ្រូដោយសារមនុស្សនឹងដូចថាសំដែងការរាប់អានជាមួយរុក្ខទេវតានឹងរុក្ខទេវតាក៏ស្រឡាញ់ស្រឡាញ់ហើយយ៉ាងទៅបនរបស់មនុស្សនឹងក៏មានដែរកណាមានដែរលោកគ្រូកណាចឹងប៉ុន្តែបើឧទាហរណ៍ថាបើទៅជារឿងបែបនសុំបួងសួងអីទៅវិញតែអានឹងវាទៅជាយ៉ាងម៉េចវិញគុណចាស់អានឹងបួងសួងសុំរបៀបម៉េចលោកគ្រូឧទាហរណ៍ថាអូយសុំឲ្យគិតទៅពីបនសុំឲ្យសុខសុំឲ្យចម្រើនសុំឲ្យរស់ស៊ីមានបានសុំឲ្យអីអញ្ចឹងណាអានឹងទេវតាអាចជួយយើងឲ្យសុខឲ្យចម្រើនអញ្ចឹងហ៎បងចា៎អឺរឿងហ្នឹងតាក់ទងនឹងបនយើងច្រើនជាងលោកគ្រូបើសិនជាបនយើងមានសូម្បីទេវតាហ្នឹងមិនចង់ជួយក៏គេត្រូវតែមានទុននទីជួយយើងដែរអូបើគេមិនចង់ក៏ត្រូវតែគេជួយដែរដោយសារកម្លាំងបនយើងកណាតែមួយចំណុចទៀតបើសិនជាយើងរាប់អានទេវតារាប់អានយើងវិញមិនខុសអំពីម្ដាយឪពុកចាំថែរក្សាកូនប្រុសស្រីអញ្ចឹងណាលោកគ្រូទេវតាហ្នឹងបើសិនជាយើងប្រកដីអាសាឧទ្ទិសបុណ្យឲ្យទេវតាឬក៏ថាថ្ងៃសិលអញ្ចឹងទៅមាននំណែកសែនទេវតាប្រចាំផ្ទះដែលយើងហៅថាជំនាញផ្ទះអញ្ចឹងជំនាញផ្ទះហ្នឹងក៏ជួយថែរក្សាយើងដែរដូចថាមានចៅមានអីជួនកាលគាត់មកប្រាប់យើងនឹងទៅទៀតប៉ុន្តែក្នុងន័យនេះក្នុងធម៌ក៏មិនមែនបានន័យថាឲ្យយើងទៅពឹងសុំបែបន់ស្រន់ឲ្យគិតតែពីយើងពឹងផ្អែកគេទាំងស្រុងដែរណាគុនចាណាកណាមិនមែនទេទេវតានឹងដូចថាជាអ្នកចិត្តខាងអញ្ចឹងទៅយើងជួយគេគេជួយយើងកណាបើតែជួយគេក្នុងន័យនេះយើងគឺយើងធ្វើអីដែលក្នុងពុទ្ធសាសនាដែលថាធ្វើឲ្យទេវតាបានផលបានអានិសង្សពីយើងបានការស្រឡាញ់រាប់អានយើងណាតាមរយៈជូនបន់ឬក៏យ៉ាងម៉េចអានឹងគុនចាអឺដូចច្រើនខ្ញុំផ្ដោតទៅលើការផ្សាយមេត្តាចិត្តផ្សាយមេត្តាដល់ពួកទេវតាជាពិសេសដូចថាយើងនៅក្នុងកុដិណាយើងផ្សាយឲ្យទេវតាប្រចាំកុដិយើងអញ្ចឹងទៅនៅក្នុងវត្តគោលតតឹងផ្សាយដល់ទេវតាក្នុងវត្តគោលតតឹងបើនៅផ្ទះទេវតាប្រចាំផ្ទះយើងនឹងតែម្ដងផ្សាយមេត្តាចិត្តសូមឲ្យគាត់បានក្តីសុខអីចឹងទៅហើយបើសិនជាបានធ្វើបុណ្យដាក់ចង្ហាន់ប្រសងអីចឹងទៅកុំភ្លេចឧទ្ទិសបុណ្យដល់គាត់ផងជូនបុណ្យណាជូនបុណ្យដល់ទេវតាថែសាបានសេចក្តីសុខសេចក្តីចម្រើនប៉ិនក៏ជំរាបជូនញាតិញោមដែរកុំឲ្យដូចថាយើងគិតយល់ថាយើងធ្វើអញ្ចឹងបន់ស្រន់ទៅឲ្យទេវតានឹងឲ្យអីមកយើងវិញណាបងចាណាត្រូវយល់ឲ្យត្រូវថាយើងជូនបុណ្យទេវតាហ្នឹងយើងស្រឡាញ់យើងរាប់អានយើងចង់ឲ្យទេវតាបានសេចក្តីសុខមិនអញ្ចឹងណាហើយយើងជូនបុណ្យគេឲ្យគេបានជ្រះថ្លាអនុមោទនាគេសប្បាយចិត្តបុណ្យដែលយើងធ្វើហ្នឹងឯងដែលធ្វើឲ្យទេវតាហ្នឹងមានចិត្តល្អជាមួយយើងកណាលោកគ្រូអាហ្នឹងគុណចេះលើកមកដូចថាអ្នកចិត្តខាងអញ្ចឹងកណាដូចអ្នកចិត្តខាងអញ្ចឹងយើងរាប់អានគេរាប់អានយើងគេរាប់អានយើងវិញតើមានបញ្ហាជួយគ្នាទៅវិញទៅមកហ្នឹងហើយប៉ុន្តែមិនមែនអាចទៅសុំមកខ្ញុំសុំដី1គីឡូ2គីឡូមកយើងមិនអាចទៅសុំគេហើយយើងអត់បានប្រឹងធ្វើបុណ្យខ្លួនឯងទេអញ្ចឹងណាហ្នឹងហើយ